បាទគ្រប់ជំរាបសួរលោកលោកស្រីលោកយាយលោកតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុកភាព 89.70 មេហ្គាហឺតនៅទូទាំងប្រជាជាតិកម្ពុជាបាទនេះគឺជាកម្មវិធីសុខភាពតើលោកលោកស្រីលោកយាយលោកតាតែងជួបជាមួយនឹងខ្ញុំបាទនោះនេះនឹងសកម្មីនៅក្នុងបន្ទប់ផ្សាយនៃស្ថានីយ៍វិទ្យុផាសុកភាព 89.70 មេហ្គាហឺតដែលមានវិសាលភាពផ្សាយទូទាំងប្រជាជាតិកម្ពុជាសម្រាប់អស់លោកលោកស្រីលោកយាយលោកតាបងប្អូននៅក្រៅប្រទេសអាចស្ដាប់បានជាមួយនឹងកម្មវិធីសុខភាពឬក៏វិទ្យុផាសុកភាព Wellness FM ជាមួយនឹងប្រព័ន្ធអ៊ីនធឺណិតដែលអស់លោកលោកស្រីលោកយាយលោកតាអាចចូលទៅបានតាមប្រព័ន្ធ KHIP TV ឬមួយក៏អាចចូលទៅបានជាមួយនឹងកម្មវិធី Caster ហើយអាចបើកស្ដាប់ឬមួយក៏ចុចទៅលើ Wellness FM 89.70 MHz នឹងមានសំឡេងផ្សាយដូចគ្នាជាមួយនឹងអ្វីដែលអស់លោកស្រីលោកយាយលោកតាកំពុងស្ដាប់ជាងជាមួយនឹងកម្មវិធីសុខភាពនេះអស់លោកស្រីលោកយាយលោកតាបងប្អូនអាចសួរបានគ្រប់បញ្ហាជំងឺដែលកើតមាននៅក្នុងរាងកាយមិនថាជំងឺនោះមានភាពរ៉ាំរ៉ៃបែបណាឬក៏ឈឺយូរហើយបែបណាជួនកាលយើងឈឺយូរហើយមើលអត់ជាជួនកាលយើងមានបញ្ហាច្រើនប៉ុន្តែយើងមើលតែអត់ត្រូវឬក៏អ្នកដែលមិនដែលបានមើលអ្នកដែលមិនដែលបានគិតអំពីរាងកាយឆ្ងល់អំពីគ្រប់បញ្ហាជំងឺដែលមាននៅក្នុងរាងកាយអាចសួរបានដោយសេរីនៅក្នុងកម្មវិធីនេះលេខទូរស័ព្ទគឺ3ប្រព័ន្ធដូចសម្បុរដង016 8228 8 23 099 8228 8 23 និង060 8228 8 23លេខទូរស័ព្ទទាំង3ប្រព័ន្ធនេះគឺអស់លោកលោកស្រីលោកយាយលោកតាបងប្អូនអាចសួរបានអាច call សួរបានគ្រប់បញ្ហាជំងឺថ្ងៃនេះយើងនិយាយគ្នាបន្តិចអំពីជាតិពុលដែលមាននៅក្នុងរាងកាយព្រោះយើងតែងតែដឹងថារាងកាយយើងមានបញ្ហាសុខភាពឈឺជួនកាលឈឺបោះដៃផត់ជួនកាលចុកដៃចុកជើងណាជួនកាលកើតឡើងដូចជាញ័រដើមទ្រូងអ្នកខ្លះហ្នឹងមានបញ្ហាខ្សោយបេះដូងនាំគ្នាទៅអង្គុយហិតប្រេងខ្យល់អ្នកខ្លះហ្នឹងមានបញ្ហាដែលតាក់ទងទៅនឹងកន្ទុយថ្លែងអ្នកខ្លះដែលតាក់ទងទៅនឹងបញ្ហាពិបាកក្នុងការបត់ជើងក្តៅដើមទ្រូងអ្នកខ្លះក៏ឈឺចុកចាប់នៅក្នុងពោះអ្នកខ្លះក៏មានបញ្ហាដែលតាក់ទងថាដាក់អីចូលទៅមិនបានណាឬមួយក៏មានបញ្ហាទទួលទានដំណេកមិនលក់ដែលជាបញ្ហាមួយដែលមនុស្សរាល់ថ្ងៃកំពុងជួបប្រទះអាលោកលោកស្រីលោកយាយលោកតាគិតបកទៅវិញកាលពីមុនណាចាស់ចាស់សម័យមុនដូចជាលំបាកក្នុងការគាត់ល្អូដែលគាត់ថាគាត់ដេកមិនលក់ពិបាកក្នុងការដែលគាត់ល្អូយើងកំរល់ឬសូថាអេចាស់ចាស់ឲ្យដេកលក់យើងក៏ពិបាកឬសូពាក្យហ្នឹងប៉ុន្តែឥឡូវនេះមិនត្រឹមតែចាស់ចាស់ទេតែក្មេងក្មេងក៏ដេកលក់ដែរអាយុ20ជាងហ្នឹងដេកលក់ណាថាចាស់ចាស់ទៅគាត់មានបន្ទុកឬការគិតឬការអីច្រើនណាឬក៏ហត់នឿយច្រើនហ្នឹងគាត់មិនសូវលក់ប៉ុន្តែចាស់ក្មេងក្មេងសម័យបច្ចុប្បន្ននេះអាយុជាង20ហ្នឹងក៏លំបាកក្នុងការដេកណាស់ដែរហើយមិនដែលបានដឹងនៅពេលណាដែលគាត់លំបាកនៅក្នុងការដេកគាត់តែងតែទៅរកថ្នាំងួយដេកណាជាទូទៅយើងឃើញអញ្ចឹងអ្នកខ្លះហ្នឹងក៏ផឹកមួយយប់មួយក្របឬក៏មួយកណាត់ក្របទៅហើយអ្នកខ្លះក៏មួយយប់មួយក្របឬពីរក្របអញ្ចឹងទៅដល់គិតថាហេបើមិនផឹកអាហ្នឹងួយអត់ដេកអត់ងួយដេកអត់ដេកប៉ុន្តែតាមពិតអស់លោកលោកស្រីយល់ថាក៏គិតថាមិនបានយើងត្រូវការដេកការដេកឬក៏ការទទួលទានដំណេកនេះគឺជាការអនុញ្ញាតរាងកាយព្យាបាលខ្លួនឯងអញ្ចឹងដើម្បីជួសជុលនិងព្យាបាលខ្លួនឯងបានរាងកាយយើងមួយនេះវាត្រូវការសារធាតុចិញ្ចឹមហើយក្រៅពីសារធាតុចិញ្ចឹមវាត្រូវការការសម្អាតកាកសំណល់តែបច្ចុប្បន្ននេះសារីរាងកាយភាគច្រើនបំផុតស្តុកកាកសំណល់ច្រើនសែនច្រើនកាកសំណល់ទាំងរឹងទាំងរាវទាំងឧស្ម័នកាកសំណល់ដែលលំបាកនៅក្នុងការលំបាកនៅក្នុងការដែលធ្វើរាងកាយរបស់យើងលំបាកមែនតើនោះគឺពពួកកាកសំណល់រឹង
pol cứ lủng bạ nó trong cá chu ở chênh nhưng được nó hay cá chu một chênh nít thiệt sót phía tràn mình trâu bạn kết cứu đi mình trâu bạn mà chà riêng cái nó kết cứu đi bạn nói tha ơ lục sậy lục dị lục ta phía tràn đờ miên bัญหา bọn bọn đờ miên bัญหา phía tràn mình kết mình sợ kết cứu pi robop đai cá chu đi kết pi robop đai cá nhám kết pi robop đai cá kêng kết pi robop đai cá phắc phần tai mình kết pi robop đai cá chu chương nó pê đai cá sầm nó rưng mũi ni vì thật nơ trong riêng cái vì bà lật tàu chịu sman nhưng hai thực chọn pol được nông riêng cái đại thưa ở dương miền ác cả đôi chỉ cái đau đầm trung đôi chỉ thấp bằng hàm đấy ở đại thưa ác cả đã rồi bao nhiêu chữ cơ ba thưa ác cả đã rồi bao nhiêu lục bát trong cả đi ta thưa ác cả đã nó đôi chỉ nén nó không buồn nó đôi chỉ chết rồi hốt đôi mình khuyên rồi có chúng cá nó nhắm ấy thì tới chập đầu nén bình pu đấy nà cả anh chàng ạ, hay nó bên na đại bức tranh cho mà đong đong nó thông khăn là cọ, hay bảo ban bức tranh thu vào chúng ta nó bảo ban bức tranh từ tiết tụt ạc cho nó đong đong từ tiết, nó sát tại chiều rừng muối đại dương tụt cháo là cả sầm nọ rừng nó đong riêng cái đào mình kết cứu ông pika mình tranh, hay dương tay thì kết thể và chui chui thì chua, chơi thì kết thể chui chui thì chua, bản tai mình bắt đầu tụm lọp ở riêng cái không cả ruộng cả sầm nọ tranh thì chẳng đâu phải để riêng cái rồi bỏ chướng đi mình rung cái xong nó ở trên nhé nè dương chập đào miền bảy nhà kèn lửa mũi cái này dương miền bảy nhà kèn lửa mũi rương tây tây tiết cả là pro cái kèn lửa mũi mũi ní mình trầm tay chỉ cái kèn lửa mũi thọ mật đà tê còn tay nữa phải để việc kèn ở riêng cái dương kèn lửa mũi riêng cái dương ban phần lật đầu xuân pol được tây tiết đại thưa ở đáy được không riêng cái đại thưa ở riêng cái rồi bỏ chướng đáy đấy đại thưa ở ប្រព័ន្ធប្រសាទរបស់យើងនឹងទទួលរងនៅឥទ្ធិពលនៃឧស្ម័នពុលនឹងដែរពួកកាណារាងកាយកាណាអាកាសសំណល់ឬក៏លិមួកនឹងវាបង្កើតទៅជាឧស្ម័នពុលឲ្យឧស្ម័ននឹងវាចូលទៅក្នុងឈាមខ្យល់នឹងខ្យល់ពុលនឹងវាចូលទៅក្នុងឈាមវាបង្កើតវាធ្វើឲ្យឈាមរបស់យើងនឹងទៅជាមានពណ៌ខ្មៅមិនក្រហមល្អទេអញ្ចឹងនៅពេលដែលគួរគេជួសឈាមមើលដែលភាកច្រើនគេប្រាប់ថាជាតិពុលក្នុងខ្លួនជាតិពុលក្នុងខ្លួនច្រើននឹងណាតាមប្រជាជាតិពលនឹងអត់មានអីគេផលិតច្រើនក្រៅអំពីឧស្ម័នពលនឹងទេអាខ្យល់ពលនោះណាអញ្ចឹងវាផលិតជាតិពលនឹងច្រើនណាស់អញ្ចឹងប្រសិនបើយើងត្រឹមតែធ្វើម៉េចឲ្យអាកាសសំណល់នោះវាចេញណាអានោះយើងរួចខ្លួនមួយហើយក្រៅអំពីកាសសំណល់ដែលជាលិមួកឲ្យលោកលោកស្រីលោកយាយលោកតាបងប្អូនត្រូវជ្រាបថាយើងមានកាសសំណល់មួយទៀតដែលជាកាសសំណល់បង្កើតឡើងដោយរាងកាយខ្លួនឯង ពលគឺការសំណល់ដែលកើតឡើងដោយដូចជាក្របឈាមដែលវានាំយកសារធាតុចិញ្ចឹមឲ្យគេហើយវាងាប់ចឹងណាយ៉ាការសំណល់ទាំងអស់ហ្នឹងដែលមានវត្តមាននៅក្នុងរាងកាយរបស់យើងដែលធ្វើឲ្យមានផលប៉ះពាល់ឬក៏ដែលធ្វើឲ្យដំណើរនៃការប្រព្រឹត្តទៅរបស់រាងកាយយើងអសកម្មចលនាឈាមរត់របស់យើងមិនបានល្អណាដោយសារតេតើជាមួយនឹងពពុះពពុះមូលេគុលឈាមដែលងាប់ហ្នឹងទៅ ណែហើយនឹងធ្វើឲ្យចលនាឈាមរត់របស់យើងមិនបានល្អកាលណាចលនាឈាមរត់មិនបានល្អអាការៈសម្អាតឈាមនៅក្នុងរាងកាយហ្នឹងក៏មិនបានល្អដែរព្រោះធម្មតាកាលណាឈាមរត់ទៅដល់វាទឹះវាមានផលប៉ះពាល់ឬក៏វាទឹះដល់ក្លេចទឹះកើតទាំងទៅវាហូរទៅឲ្យតម្រងនោមដើម្បីសម្អាតនោះវាអត់អស់អញ្ចឹងកាលណាវាអត់អស់វាផ្ដល់អាសារធាតុចិញ្ចឹមឲ្យរាងកាយហ្នឹងអត់អស់ដែរ យើងអាចប្រៀបឧបមាដូចទយោដែលជាប់ដែលយើងមានសម្រាមឬក៏មានស្លែកកាន់អញ្ចឹងណាអញ្ចឹងទយោដែលមានស្លែកកាន់គឺវារំខានដល់ដំណើរនៃការប្រព្រឹត្តទៅឬក៏ការលំហូរទឹកនៅក្នុងទយោហ្នឹងអ្នកជួនកាលហ្នឹងអាទឹកដែលអាកាសសំណល់ហ្នឹងវាដាច់មកជាមួយនឹងចរន្តក្របឈាមហ្នឹងណាដែលយើងតែងតែឃើញថាហេយើងមានបញ្ហាត្រីគ្លីសេរីតឬក៏កូលេស្តេរ៉ុលឬក៏យើងអាចឈានទៅដល់ការមានគ្រោះក្នុងតម្រងនោមទៀត នៅពេលណាដែលឈាមរបស់យើងនេះសម្អាតមិនបានល្អឬក៏មានពពួកនឹងចូលរួមចំណែកចុះអស់ហ្នឹងអាកាសសំណល់អស់ហ្នឹងសត្វតែជាវិបត្តិដែលធ្វើឲ្យយើងឈឺហើយនៅពេលណាដែលយើងឈឺដោយសារកាកសំណល់ហើយយើងលំបាកនៅក្នុងការរកថ្នាំព្យាបាលដោយសារតែកាកសំណល់ដែលនាំឲ្យយើងឈឺទាំងអស់ហ្នឹងវាគ្មានការបង្ករបស់មេរោគឬបាក់តេរីទេ
ចឹងដល់ពេលដែលវាមិនមានការបង្កដោយមេរោគនឹងបាក់តេរីធ្វើឲ្យយើងនេះវាមិនអាចព្យាបាលវាបានអញ្ចឹងបើសិនយើងចង់ទៅរកថ្នាំព្យាបាលវាក៏លំបាកដែរព្រោះថាវាអត់មានមេរោគអត់មានបាក់តេរីអីដែលធ្វើឲ្យយើងឬក៏ដែលនាំឲ្យយើងអាចត្រូវព្យាបាលទេពួកការទទួលទានភាកច្រើនហ្នឹងយើងតែងតែហេចុះលោកគ្រូគេដាក់សរោមហ្នឹងយ៉ាងម៉េចដែរគេគ្រាន់តែជួយឲ្យយើងមានធម៌ពលរាងកាយបន្តិចបន្តួចប៉ុណ្្នឹងទេតាមរយៈការផ្ដល់ផ្ដល់នៅវីតាមីនជាទាំងឡាយទាំងពួងប៉ុន្តែអ្នកដែលធ្វើឲ្យរាងកាយរបស់យើងអញ្ចឹងនៅពេលណាដែលអាសារធាតុពលទាំងអស់ហ្នឹងណាវាប្រទាំងប្រទើនៅក្នុងរាងកាយវាធ្វើឲ្យរាងកាយរបស់យើងខ្សោយអញ្ចឹងនៅពេលណាដែលរាងកាយនៅក្នុងរបស់យើងខ្សោយអាសារធាតុសំខាន់ដែលយើងរុញទៅឲ្យដែលរាងកាយត្រូវរុញទៅឲ្យដើម្បីចិញ្ចឹមសារធាតុហ្នឹងគឺចាប់ដើមខ្សោយអញ្ចឹងហើយបានលោកលោកស្រីលោកយាយលោកតាបងប្អូនមួយចំនួនក៏តែងតែប្រាប់ថាលោកគ្រូវិធានដែលលោកគ្រូឯងឲ្យ4ហ្នឹងហេខ្ញុំធ្វើអនុវត្តតាមទៅមិនត្រឹមតែខ្លាំងរាងកាយខ្លាំងដល់ផ្លូវភេទទៅទៀតតាមពិតជីវិតផ្លូវភេទរបស់យើងអាចដំណើរការប្រកបដោយបានអាស្រ័យទៅយើងមានធម៌ពលរាងកាយចុះបើធម៌ពលរាងកាយយើងអត់មានយើងមានជីវិតផ្លូវភេទល្អមកពីណាអាហ្នឹងវាដែលជាហេតុផលសំខាន់នៅពេលដែលគាត់ទទួលទៅឬក៏អនុវត្តតាមវិធាន4ដែលខ្ញុំបានជម្រាបទៅរាងកាយគាត់ត្រូវបានសម្អាតរាងកាយគាត់ត្រូវបានសម្អាតនៅសារធាតុអាក្រក់មួយចំនួនប៉ុន្តែมันបានទាំងអស់ទេអរលោកលោកស្រីលោកយាយលោកតាត្រូវជ្រាបថាអ្នកដែលសម្អាតរាងកាយរបស់យើងពិតប្រាកដនោះគឺប្រព័ន្ធការពាររាងកាយឬក៏ immune system នឹងឯងអញ្ចឹងនៅពេលណាដែលរាងកាយរបស់យើងវាត្រូវការពង្រឹងប្រព័ន្ធការពាររាងកាយយើងវាអត់ដឹងអំពីវិធីនៃការពង្រឹងប្រព័ន្ធការពាររាងកាយទេតាមពិតប្រព័ន្ធការពាររាងកាយយើងត្រូវការសារធាតុម្យ៉ាងនោះគឺសេរ៉ូនីនដែលសេរ៉ូនីននោះវាមាននៅក្នុងគ្រប់អាហារគ្រប់ផ្លែឈើអាហារដែលយើងញ៉ាំទាំងអស់ដែលគ្មានគីមីគ្មានជាតិពុលវាមានអាប្រូសេរ៉ូនីនឬក៏សេរ៉ូនីននោះសេរ៉ូនីននេះវានឹងបង្កើតឬមួយក៏វានឹងគុំគ្នាបង្កើតទៅជាពពួកប្រូសេរ៉ូនីនដែលប្រូសេរ៉ូនីននេះវាគឺជាសារធាតុសំខាន់ចាំបាច់ដែលជួយក្នុងការពង្រឹងប្រព័ន្ធការពាររាងកាយតាមពិតអនុងស្លឹកបាសណាឬមួយក៏បន្លែផ្លែឈើដតៃទៀតមានប្រូសេរ៉ូនីនឬក៏មានសេរ៉ូនីនហ្នឹងប៉ុន្តែមិនច្រើនទេតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគាត់បានប្រាប់ថាទឹកញោទេបឬក៏ផ្លែញោហ្នឹងណាមានសេរ៉ូនីនច្រើនជាងគេមកមានសេរ៉ូនីនពោះសេរ៉ូនីនដែលមាននៅក្នុងរុក្ខជាតិទាំងអស់ហ្នឹងរុក្ខជាតិខ្លះមានសេរ៉ូនីនតែ1ឬ2ទេមួយគ្រាប់ឬ2គ្រាប់បានន័យថាមួយប្រភេទឬ2ប្រភេទទេតែដល់ឡៃនៅក្នុងផ្លែញោមានទឹកមានសេរ៉ូនីននេះរហូតទៅដល់12ប្រភេទគឺជាបានន័យថាគ្រប់ប្រភេទសេរ៉ូនីនគ្រប់ប្រភេទសេរ៉ូនីនទាំងអស់គឺមានវត្តមាននៅក្នុងផ្លែញោប៉ុន្តែយើងមើលឃើញដូចខ្ញុំលើកឡើងចឹងនៅលើពិភពលោកនេះមានញោជាង100ប្រភេទអញ្ចឹងផ្លែញោនេះធ្វើបាត់តែសេរ៉ូនីននឹងវាមាននៅក្នុងនឹងមែនប៉ុន្តែសេរ៉ូនីនដែលមាននៅក្នុងផ្លែញោមិនទាន់ធ្វើសកម្មភាពនៅឡើយទេអញ្ចឹងហើយបានយើងក្នុងនេះយើងអាចញ៉ាំផ្លែញោមកបានប៉ុន្តែយើងបានតិចតួចដោយសារតែវាអត់ទាន់ធ្វើសកម្មភាពឬក៏បើភាសារបស់គេគេហៅថា non activated វាអត់ទាន់ activate ទេវាអត់ទាន់ធ្វើនិយត្តកម្មឬក៏បង្កើតទៅជាសកម្មភាពទេវាត្រូវការសារធាតុដតីទៀតដើម្បីឈ្កើឲ្យវានឹងមានធ្វើសកម្មភាពបានហេតុផលហ្នឹងហើយដែលអ្នកប្រាជ្ញវិទ្យាសាស្ត្រនៅពេលដែលគាត់សិក្សាស្រាវជ្រាវគុំគ្នាទៅក៏ដឹងថាអូតាប៉ុនអ្នកណាក៏ដឹងដែរនៅលើលោកនេះអ្នកណាក៏ដឹងថាសេរ៉ូនីននឹងវាមាននៅក្នុងផ្លែញោច្រើនណាស់ប៉ុន្តែធ្វើម៉េចឲ្យសកម្មភាពសេរ៉ូនីននេះវាកម្រើករំពើឬក៏ធ្វើការកើតហេវាធ្វើការកើតវាត្រូវមានសារធាតុអីផ្សំទៀតឬមួយក៏ទៅញោចវាដើម្បីវាធ្វើការកើតអញ្ចឹងដែរអស់លោកលោកស្រីយល់ថាហេរងហើយខ្ញុំមិនទទួលទានសេរ៉ូនីនណាបន្លែផ្លែឈើខ្ញុំហេបើសិនជាញោមានចាល់ខ្ញុំទៅរោញោមកចុចប្រហុកឡើយប៉ុន្តែត្រូវជ្រាបថាអានឹងវាគ្រាន់តែជាសារធាតុដែលមាននៅក្នុងផ្លែញោទេតែវាមិនមែនជាសារធាតុដែលមានសកម្មភាពនៅក្នុងរាងកាយយើងទេអញ្ចឹងណាអញ្ចឹងនៅក្នុងហ្នឹងឯងដែលអស់លោកលោកស្រីយល់ថាហេខ្ញុំហូបផ្លែឈើខ្ញុំហូបបន្លែដូចគេដែរមិនបានរាងកាយរបស់ខ្ញុំហ្នឹងវាមិនល្អដូចគេយើងសាកល្បងនោះបើថាហេយើងហូបតែផ្លែឈើដែរមិនបានយើង
នៅតែមានបញ្ហាសុខភាពព្រោះដោយសារតែរាងកាយរបស់យើងណារាងកាយរបស់យើងគ្មានសារធាតុបន្ថែមដើម្បីទៅឆ្កឹះវាអង់ស៊ីមរបស់យើងជួងកាលវាខ្សោយណាជួងកាលវីតាមីនរបស់យើងដែលមាននៅក្នុងរាងកាយឬក៏ការទទួលរបស់យើងវាខ្សោយអញ្ចឹងសេរ៉ូនីននោះវាមិនត្រូវទៅដល់រាងកាយនោះវាចាប់ដើមធ្វើការទេមែនទេប្រសិនបើគ្មានសារធាតុផ្សំដែលធ្វើឲ្យវាមានភាពកម្រើករំពើកឡើងទេវានឹងមិនធ្វើការនៅក្នុងរាងកាយទេកន្លែងហ្នឹងហើយដែលអស់លោកលោកស្រីយល់តើថាអេចាំបាច់ទៅរកទឹកញោទេទៅអីខ្ញុំមកធ្វើទឹកញោខ្លួនឯងបានថាបានប៉ុន្តែវាអត់មានប្រសិទ្ធភាពឬអតិពលដោយទឹកញោទេដោយសារតែទឹកញោទេមិនមែនផ្សំត្រឹមតែផ្លែញោជាមួយនឹងទឹកឃ្មុំទេប៉ុន្តែវាមានសារធាតុផ្សំដតីតិចតួទៀតដើម្បីធ្វើឲ្យវាកម្រើករំពើកឡើងតែសារធាតុនោះមិនមែនជាសារធាតុគីមីទេព្រោះកាលណាយើងដាក់សារធាតុគីមីឬដាក់សារធាតុពុលចូលទៅក្នុងនឹងពុកអាសរុនេះវាបាត់បង់ដោយស្វ័យប្រវត្តិវាមិនធ្វើសកម្មភាពគឺវាបាត់បង់យ៉ាងម៉េចអញ្ចឹងក្រោយពីអ្នកប្រាយវិជ្ជាសាស្ត្រគេប្រជុំគ្នាជាង 6,000 អ្នកហ្នឹងមកបានគេប្រាប់ថាអេទឹកញោទេពហ្នឹងវាមានសារធាតុម្យ៉ាងទៀតដែលធ្វើឲ្យអាសរុនេះហ្នឹងវា activate ឬធ្វើសកម្មភាពតែហ្នឹងបានគេប្រសិទ្ធនាមឲ្យទៅជាទឹកញោទេពយើងបកមកវិញថាតើសរុនេះឬប្រូសរុនេះហ្នឹងវាមានសារៈប្រយោជន៍បែបណាដែលវាធ្វើឲ្យឲ្យរាងកាយយើងនេះមានលទ្ធភាពក្នុងការសម្អាតជាតិពុលដោយខ្លួនឯងបានអញ្ចឹងហើយបានអស់លោកលោកស្រីយោតាតែងតែនៅពេលណាដែលយើងមានបញ្ហាជាតិពុលយើងតែងតែទទួលទានទឹកយើងមានតែវិធីទទួលទានទឹកឯងភាគច្រើនប៉ុន្តែទឹកដែលយើងទទួលទាននោះវាគ្រាន់តែមានម៉ូលេគុលអុកស៊ីហ្សែននិងអ៊ីដ្រូសែនដែលទាញយកម៉ូលេគុលឬក៏អ៊ីយ៉ង់តុកស៊ីតមួយចំនួនតែប៉ុណ្ណោះมันអាចអនុញ្ញាតឲ្យរាងកាយរបស់យើងរុញនៃសារធាតុអាក្រក់អស់ទេរុញនៃសារធាតុអាក្រក់អស់ទេព្រោះសារធាតុអាក្រក់មួយចំនួនវាត្រូវការសកម្មភាពខ្លាំងរបស់ប្រព័ន្ធការពាររាងកាយយ៉ាងណាកន្លែងហ្នឹងដែលយើងរាល់ថ្ងៃនេះយើងរុញការសំណល់មិនអស់ចេះទៅមិនអស់ចេះទៅមិនអស់ចេះទៅមិនអស់រាល់ថ្ងៃហ្នឹងទៅធ្វើឲ្យរាងកាយរបស់យើងចាប់ដើមខ្សោយទៅខ្សោយទៅខ្សោយទៅអញ្ចឹងនៅពេលណាដែលរាងកាយយើងកាន់តែខ្សោយការបញ្ជាឬក៏ការធ្វើការសម្អាតការធ្វើឲ្យរាងកាយមានភាពប្រសើរឡើងហ្នឹងកាន់តែតិចទៅតិចទៅអញ្ចឹងនៅពេលណាអស់លោកលោកស្រីយោតាដែលឮសូរនៅពេលណាដែលខ្សោយមិនបាត់ហូបបាយបានអ្នកខ្លះនៅពេលដែលខ្សោយទៅហូបបាយទៅលីសាប្រចង់សន្លប់ក៏មានដែរដូចថាអីនៅពេលដែលគាត់ហូបបាយគាត់ត្រូវការធម្មពលចម្រាញ់បាយហ្នឹងឲ្យទៅជាសារធាតុចិញ្ចឹមទៅទៀតប៉ុន្តែនៅពេលដែលរាងកាយរបស់គាត់គ្មានលទ្ធភាពក្នុងការចម្រាញ់បាយនឹងទៅជាសារធាតុចិញ្ចឹមបាយនឹងវាខ្លាយទៅជាសារធាតុពុលសម្រាប់រាងកាយគាត់ដែលអាចធ្វើឲ្យគាត់ស្លាប់បានឬក៏អាចធ្វើឲ្យគាត់ស្លាប់បានទៅគ្នាដែរមែនសត្វតផ្លៃឈើទាំងអស់យើងត្រូវទទួលទានយកបានទេជួងការរាងកាយរបស់យើងទទួលយកនៅពពួកផ្លៃឈើនោះមិនបានដូចគ្នាហើយនៅពេលណាដែលយើងដាក់ ingredient ឧទាហរណ៍ថាក្រូចពោធិ៍សាត់ណាក្រូចពោធិ៍សាត់អស់លោកលោកស្រីលោកយាយលោកតាត្រូវដឹងថាវាមានប្រសិទ្ធភាពតែមុនពេលថ្ងៃត្រង់ទេហើយវាមានប្រសិទ្ធភាពតែឯងឬក៏ដាក់សូដ្យូមកាបូណាតបន្តិចទៅឬអំបិលហ្នឹងបន្តិចទៅប៉ុន្តែសួរថាតើទឹកក្រូចពោធិ៍សាត់ហ្នឹងវាមានសារធាតុចិញ្ចឹមល្អទៀតបើគេដាក់ស្ករសចូលខ្ញុំប្រាប់ថាបើតែញ៉ាំទឹកក្រូចច្បាច់ដាក់ស្ករសញ៉ាំទឹកស្ករសទៅទេល្អជាងព្រោះនៅពេលណាដែលដាក់ស្ករសចូលទៅពពុះលុយកូសនេះវាចូលទៅវាធ្វើឲ្យអាសារធាតុចិញ្ចឹមដែលមាននៅក្នុងទឹកក្រូចច្បាច់ហ្នឹងទៅជាដូរទៅជាផ្សេងទៅវិញដល់លោកលោកស្រីយកតាមមួយចំនួនប្រហែលជាអាចនៅលឺនៅធ្លាប់លឺបានថាហេបើហូបមង្ឃុតជាមួយស្ករសពុលងាប់សួរតើវាមិនបានមង្ឃុតឯនឹងដាក់ជាមួយស្ករសពុលងាប់អានោះវាដោយសារតែការបំលែងធាតុនៃសារធាតុពីរហ្នឹងដែលធ្វើឲ្យមានបញ្ហាចឹងដូចគ្នាដែរក៏មលឺសូអេទឹកញោទឹកញោទឹកញោហើយទឹកញោមានសេរ៉ូនីនច្រើនតរទឹកញោផឹកខុសហើយទឹកញោទាំងអស់នៅលើលោកនេះមិនដូចគ្នាទេមិនមានប្រសិទ្ធភាពឬអតិពលដូចទឹកញោទេទេដោយសារទឹកញោទៅគេមានសារធាតុ ingredient ឬក៏សារធាតុផ្សំពិសេសរបស់គេដែលគេឈានរហូតដល់ឈ្មោះទឹកញោទេហ្នឹងយើងកុំទៅរកទឹកញោដតីឯងមកថាឯងខ្ជិះទឹកញោទេដែរមិនមែនទេ
ហើយអស់លោកលោកស្រីយល់តាអាចមើលបានព្រោះទឹកញោខ្លះអត់មាននៅក្នុងគេហៅទំព័រទេក្នុង web នៅជាអន្តរជាតិទេណាអញ្ចឹងកុំយកអានឹងជារឿងលេងសើចសម្រាប់រាងកាយសោះនៅពេលណាដែលសេរ៉ូនីនវាចូលទៅក្នុងរាងកាយអញ្ចឹងទឹកញោទេតាមការសិក្សារបស់អ្នកប្រាជ្ញវិទ្យាសាស្ត្រគាត់បានឲ្យដឹងថានៅពេលណាដែលវាចូលទៅក្នុងប្រព័ន្ធរំលាយអាហារភ្លាមវាបានបង្កើតទៅជាប្រូសេរ៉ូនីនភ្លាមដែលពេលនោះប្រព័ន្ធការពាររាងកាយចាប់យកវាភ្លាមដើម្បីពង្រឹងខ្លួនហើយដើម្បីរុញនឹងការសំណល់ពុលចិត្តយ៉ាងកន្លែងហ្នឹងដែរអស់លោកលោកស្រីយោតាតែងតែឃើញប្រសិទ្ធភាពនៅក្រៅនៅពេលណាដែលទទួលទានទឹកញោទេពអាហ្នឹងដោយសារតែសារធាតុប្រូសេរ៉ូនីនដែលមាននៅក្នុងទឹកញោទេពនេះនឹងធ្វើប្រតិកម្មភ្លាមភ្លាមនៅពេលណាដែលវាចូលទៅក្នុងប្រព័ន្ធរំលាយអាហារនៅពេលណាដែលវាចូលទៅក្នុងប្រព័ន្ធរំលាយហាវាចាប់ផ្ដើមធ្វើសកម្មភាពភ្លាមវាចាប់ផ្ដើមធ្វើសកម្មភាពតាំងពីថ្ងៃដំបូងនៃការទទួលទានឬក៏លើកដំបូងនៃការទទួលទានម្ល៉េះយ៉ាងណាពេលណាដែលវាចូលទៅធ្វើសកម្មភាពនឹងហើយបានវាចាប់ផ្ដើមពង្រឹងប្រព័ន្ធការពាររាងកាយដោយមិនធ្វើឲ្យរាងកាយរបស់យើងនេះមានបញ្ហាភ្លាមភ្លាមទេចុងទីថារាងកាយអ្នកនឹងខ្សោយនៅពេលណាដែលទទួលទានទឹកញោទេទៅមែនទេខ្ញុំញ៉ាំទឹកញោទេខ្ញុំខ្លាចមានប្រតិកម្មដូចគេស្លាប់ហើយបើរាងកាយខ្សោយរាងកាយនឹងទទួលយកប្រូសេរ៉ូនីនទៅប្រព័ន្ធការពាររាងកាយខ្លាំងចាប់ដើមរឿងជាតិពុលចេញមានរឿងអីត្រូវស្លាប់មែនរាងកាយនឹងមានភាពប្រសើរឡើងប៉ុន្តែនៅពេលណាដែលរាងកាយរបស់យើងមានភាពប្រសើរឡើងហើយនោះបានវាចាប់ដើមព្យាបាលចាប់ដើមជួសជុលដល់ខ្លួនឯងអាដំណាក់កាលនៃការវិជាបាលជួសជុលនឹងអានឹងបានវាចាប់ដើមធ្វើបាបអាដំណាក់កាលដំបូងដែលយើងទទួលទានទៅគឺជាដំណាក់កាលនៃការលាងសម្អាតការសំណល់និងជាដំណាក់កាលនៃការបន្ថែមសារធាតុចិញ្ចឹមឲ្យរាងកាយទេយ៉ាងរាងកាយនឹងមិនទាន់ជាធ្វើអីច្រើនឡើយទេហើយនៅពេលណាដែលយើងទទួលទានរយៈពេល3ខែឬក៏4ខែទៅបានរាងកាយយើងចាប់ដើមអ្នកខ្លះនៅពេលណាដែលរាងកាយគាត់កាន់តែខ្លាំងអាការចាប់ដើមធ្វើការកាន់តែលឿនរាងកាយគាត់កាន់តែខ្សោយអាការចាប់ដើមដំណើរការនៃការធ្វើការងារបោះត្រឡប់នោះកាន់តែយូរពេលចូលទៅដល់រាងកាយយើងវាមានសញ្ញាណ2ប្រាប់ឲ្យយើងនៅក្នុងអំឡុងពេលនៃការទទួលទានទឹកញោទេពយើងមានសញ្ញាណ2សញ្ញាណទី1បើសិនជាអ្នកនឹងរាងកាយគាត់ទ្រុឌទ្រោមទទួលទានទឹកញោទេពទៅគឺមានភាពប្រសើរឡើងភ្លាមយ៉ាងម៉េចប៉ុន្តែដោយឡែកប្រសិនបើរាងកាយគាត់នៅខ្លាំងប៉ុន្តែគាត់មានបញ្ហានៅពេលណាដែលទទួលទានទឹកញោទេពទៅបញ្ហានោះនឹងរើឡើងយ៉ាងដំណាក់កាល2ផ្សេងគ្នាហ្នឹងសម្រាប់អ្នកដែលទទួលយកនៅសារធាតុចិញ្ចឹមមួយនេះអញ្ចឹងអស់លោកលោកស្រីយល់ទៅរួចយល់អំពីដំណើរការនៃការរុញនៅការសំណល់ចេញពីក្នុងរាងកាយអញ្ចឹងនៅពេលដែលការសំណល់ទាំងអស់ហ្នឹងរុញចេញហើយនេះបានដំណើរនៃការប្រព្រឹត្តទៅនៅក្នុងរាងកាយរបស់យើងល្អហើយអត់មានធ្វើអីក្រៅពីការរុញការសំណល់នឹងចេញទេការរុញការសំណល់ដល់សារធាតុចិញ្ចឹមរុញការសំណល់ដល់សារធាតុចិញ្ចឹមបន្ថែមឲ្យរាងកាយចូលរាងកាយចេះធ្វើការខ្លួនឯងកន្លែងហ្នឹងណាអស់លោកលោកស្រីលោកយាយលោកតាបងប្អូនមួយចំនួនសួរថាអេលោកគូទទួលទានទឹកញោទេទៅជាបាលអាណាមុនបាទអ្នកណាហ៊ានឆ្លើយកើតថាជាបាលអាណាមុនបើរាងកាយជាអ្នកជាបាលមិនមែនទឹកញោទេហើយមិនមែនខ្ញុំជាអ្នកជាបាលឯណាព្រោះព្រោះគាត់គិតថាកន្លែងឈឿនត្រូវតែធ្វើមុនធំអត់បានអញ្ចឹងអូនៅពេលណាធម្មតានៅពេលណាគាត់ទទួលទានទឹកញោទេបើកន្លែងឈឿននោះវាចាប់ដើមបាត់ឈឿនមុនគេដែរពលរាងកាយយើងជាអ្នកបញ្ជាទៅធ្វើការងារនៅកន្លែងហ្នឹងតើហើយរាងកាយយើងដឹងថាអូអានេះទុបមិនបានទេដាក់ទិញទេទៅឲ្យជួយធ្វើការងារដើម្បីរុញនៅពពួកសាការសំណល់ទាំងអស់ហ្នឹងចេញបានអស់លោកលោកស្រីយោតាយើងអនុញ្ញាតសម្រាប់អំភ្លេសិនមុននឹងយើងចាប់ផ្ដើមជាមួយនឹងសំណួរតើអស់លោកលោកស្រីយោតានៅតែអាចចូលរួមបាននៅក្នុងកម្មវិធីនេះតាមរយៈលេខ0968228323099 8 22 823និង060 8 22 823